អភិបាកខេត្តត្បូងឃ្មុំសំណិសម្ណាលចៃថាវិការប្រេងសាំងនិងលិខិតសរសើរលឹងទឹកចិត្តដល់ក្រុមប្រឹក្សាខេត្តថ្នាក់ដឹកនាំនិងមន្ត្រីសាឡាខេត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌ អាយឧត្តមបណ្ឌិតទៀមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងអាយឧត្តមសៀតលេងប្រធានក្រុមប្រឹក្សាខេត្តនាថ្ងៃទី9ខែតុលាឆ្នាំ2023នេះបានអញ្ជើញជួបសំណេះសំណាលជាមួយក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តថ្នាក់ដឹកនាំនិងមន្ត្រីរាជការចំណុះសាលាខេត្តព្រមទាំងចែកជូនប្រេងសាំងនិងថវិកានៅលិខិតសរសើរដើម្បីជួយការលើកតឹកជាតិចំពោះកិច្ចខិតខំបំពេញភារកិច្ចងារពេលកន្លងមក និងបន្តឲកັນតឡបន្ថែមទៀតដែលជួយការផ្តល់ភាពកក់ក្តៅរួមសករំលែកទុកជួយសម្រួលក្នុងការធ្វើបន្ទាននិងចំណាយនានាក្នុងឱកាសពិធីបន់ភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរឆ្នាំ2023នេះមានប្រសាសក្នុងឱកាសនោះឯកឧត្តមបណ្ឌិតជាមច័ន្ទសុផាន់បានកោតសរសើរដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់និងមន្ត្រីរាជការសាលាខេត្តដែលមានសាមគ្គីភាពផ្ទៃក្នុងបានល្អ ក្រសួងពង្រឹងប្រំប្រែងបំពេញការងារប្រកបដោយឆន្ទៈមុនេសការខ្ពស់នៅបន្តអភិវឌ្ឍជំនេះដឹងពង្រឹងសមត្ថភាពបន្តនាំយកនូវភាពជោគជ័យក្នុងភារកិច្ចការងារជូនរដ្ឋបាលខេត្ត ឆ្លៀតក្នុងឱកាសនោះអាយឧត្តមបណ្ឌិតជាមច័នសុភ័ណ្ឌអភិបាលខេត្តបានអញ្ជើញទទួលមន្ត្រីគ្រប់លំដាប់ថ្នាក់ចូលរួមជាមួយប្រព័តឲ្យបានច្រើនកកទស្សនាកម្មសាន្តសបាយដោយសេរីក្រមលប់សន្តិភាពនៅព្រឹត្តិការណ៍ដែលរដ្ឋបាលខេត្តត្បូងឃ្មុំបានរៀបចំឡើងនៅបរិវេណអាងទឹកសុភ័ណ្ឌត្បូងឃ្មុំស្ថិតនៅទីរួមខេត្តត្បូងឃ្មុំដើម្បីបង្កើនបរិយាកាសសបាយរីរាយចលនាទេសចរក្នុងระดับភូមិបណ្ណនេះ ក៏ដូចជាអបអរសាទរពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអំដងបុកឆ្នាំ2023នេះព្រឹត្តិការណ៍នេះមានរយៈពេល7ថ្ងៃក្នុងនោះចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15ខែតុលាឆ្នាំ2023មានការតាំងពិព័រណ៍បង្ហាញតំណែងភូមិ1ផលិតផល1ថ្ងៃទី14និងថ្ងៃទី15ខែតុលាបន្ថែមដោយការប្រគំនន្ត្រីຂະណាត់យកការសំដែងសិល្បៈនានាជាពិសេសនៅថ្ងៃទី15ខែតុលាបន្ថែមនៅការប្រណាំងទូកຂະណាត់អន្តរជាតិទូកធ្នូ តះថ្នោតប្រមាណ40គូហើយមានការបណ្ដាលប្រតិបបង្ហោះកូមនិងបាញ់កម្ជួយចម្រពពណ៌យ៉ាងស្រស់ស្អាតពៀសពេញផ្ទៃមេឃនេះពេលរាត្រីផងដែរគបិជ្ជថាជារឿងរាល់ឆ្នាំអៃរ៉មបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តតំបងគុំមតាំងតេរៀបចំពិធីជួបសំណេះសំណាលលើកទឹកចិត្តជូនមន្ត្រីរាជការចំណុះសាលាខេត្តចំនួន2ដងក្នុងមួយឆ្នាំគឺក្នុងឱកាសនៃពិធីបន់ជោឆ្នាំថ្មីប្រពៃជាតិខ្មែរនិងពិធីបន់ផ្សុំបននេះ